ដែលរកប្រភេទ solar UFO ពន្លឺពណ៌ថ្ងៃចូល stock ហើយចូល stock ទាំងពណ៌ថ្ងៃទាំងពណ៌សហើយសេរីថ្មីនេះគឺវាគ្រាប់ LED វាធំជាងមុនណាណានេះគ្រាប់ LED វាវាធំជាងមុនអញ្ចឹងទាំងពណ៌ថ្ងៃទាំងពណ៌សគឺគ្រាប់ LED ធំដូចគ្នាហើយផ្ទាំង solar ខុសពីផ្ទាំង solar នៅទីផ្សារបច្ចុប្បន្នផ្ទាំង solar ទីផ្សារបច្ចុប្បន្នអត់មានអាពីរឆ្នូតនេះទេអញ្ចឹងតាក់ទងមួយការសាថ្មវាលឿនជាង20ទៅ30%ហើយគ្រាប់ LED ក៏ធំជាងនឹងទីផ្សារដែរហ្នឹងហើយតែអានេះប្រភេទនេះគ្រាប់ LED វាប្រភេទគ្រាប់5គុណ54ហើយពន្លឺរបស់វាខ្ញុំឲ្យមើលពន្លឺបន្តិចពន្លឺវានេះនេះអានេះខ្ញុំដាក់ឡើងល្ងិតណានេះពន្លឺវាភ្លឺបានច្បាស់ល្អបែបហ្នឹងណាភ្លឺបានច្បាស់ល្អបែបហ្នឹងហើយមួយទៀតវាចាស់បានច្បាស់ល្អព្រោះរសារតែប្រភេទគ្រាប់5គុណ54គ្រាប់ LED 5គុណ54ណាហើយសម្រាប់តម្លៃវិញទាំងពណ៌សនិងពណ៌ថ្ងៃនេះតម្លៃដូចគ្នាទេតម្លៃតែមួយ32ដុល្លារទេមួយ32តែទិញ2តែ60រៀលទេអញ្ចឹងបានថាទិញ2តែមួយ30រៀលទេហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនត្រូវការប្រភេទ Solar UFO ស៊េរីថ្មី2026អាចទៅការមកដល់ទីតាំងទិញក៏បានអាចទៅការតាក់ទងតាម chat ដើម្បីកម្ម៉ង់ក៏បានដែរអរគុណច្រើន។